Bàជួយសួរពុកម៉ែបងប្អូនអ្នកគ្នាតើឥឡូវយើងមកមើលផ្ទះអតិជនមួយនៅខាងបៃចានខាងឃុំក្រាំងមកៈឥឡូវយើងមើលនៅខាងក្នុងទាំងអស់គ្នានេះខាងក្នុងគឺមានពូលsao đâu